ខ្ញុំសូមស្វាគមន៍ជាមួយនឹងអ្នកដែលបានចូលរួមក្នុងកម្មវិធីបន្ទប់នេះ
លោកប្រាក៏ខ្ញុំជាអ្នកដែលតែសមត្ថភាពខ្លួនឯងទីនៅតែឧបមានិយាយប្រាក់ក៏ខ្ញុំស្រឡាញ់និយាយបង្ខំប៉ុន្តែលើកលែងទៅខ្ញុំមកខ្លាំងខ្លួនបាត់ទៀតទោះទៅនោះមកស្ដាប់ថាអត់ទៅបានបាទគូជិះខ្លួនបានណាយក៏បានតែថាតែតែស្រឡាញ់ថាគូជិះខ្លួនបានណាយទីនៅតែដែលលើកបាននោះឧបមាក៏បានឆ្លៅណាក៏ប៉ុន្តែណាខ្ញុំសូមស្វាគមន៍ដល់លោកណាទឹកប្រកបណារូបអ្នកបែរនារីគឺជាអ្នកដែលខ្ញុំស្រឡាញ់ជាងគ្រប់ក្នុងជីវិតហើយណាពេលនេះគឺគាត់ធ្វើការគាត់ស្រឡាញ់នារីជាងគ្រប់ក្នុងជីវិតតែគាត់ក៏ធ្វើបងមួយគឺគាត់រសារគាត់ធ្វើការតាមខាងនៅពេលដែលយើងសំគាល់ទៅសំគាល់តាមគ្រប់ដូចនេះតែបានទៅសំគាល់ថាអ្នកដែរថាបានទៅសំគាល់សម្រាប់អ្នកដែរគាត់ទៅតាមប្រសាទរបស់ខាងនេះភាសាបាត់បាត់ទៅនៅពេលដែលលើកតាពីតាអត់ទេគាត់ទៅស្រឡាញ់ដើម្បីជាជាខាងទៀតទៅគាត់ខាងដល់អូនហ្នឹងខ្ញុំទៅទៅដែរទីនៅពេលដែលលើកបែបនោះដើម្បីសន្តិសុខបានបន្តថាអពមកពេលនេះទៅដល់ដែរបានទេការនៅពេលដែលស្រឡាញ់នឹងជាអ្វីដែលរបស់សម្បត្តិខ្លួនធ្វើបន្តនេះកថាបកទី1គឺយើងចូលតកថាបកទី1កថាបកទី1គឺការលើកតម្កើងតវិស្មានណាយើងត្រូវលើកតម្កើងតវិសរបស់អង្គការនិងគោរពអត្តន័យរបស់លោកហើយគោរពអត្តន័យរបស់នេះគឺជាសិទ្ធិរបស់តវិសរបស់តែចាំបាច់លើយើងទាំងអស់គ្នាជាមន្តបកត្រូវប្រយ័ត្នតែរបស់មកជាស្ថាបនក្នុងវិទ្យារបស់លោកតែថាយើងត្រូវលើកតម្កើងគោរពអត្តន័យរបស់លោកនារីសរបស់សារាគឺយើងត្រូវស្គាល់ថាមាននារីជាអសោគឺយើងត្រូវតែអោបតាមគាត់ហើយសំខាន់ខាងរបស់គាត់ហើយជាអសោជាអ្នកនាំសារមកអំពីអវត្តជាអរគុណចាំបានលើកទៅថាពីទុកពីនោះគឺដែរីវ៉ាសុគីហីវ៉ាតអាស៊ីរូវ៉ាតរ៉ូទីរូមានន័យថាដើម្បីឲ្យពួកអ្នកមានជំនឿទៅគោរពរបស់នៅអ្នកនាំសារបស់ព្រះគឺតាមវិសោថាថាបើយើងកំពុងកិត្តិយសរបស់លោកបានលើសថាកំពុងកិត្តិយសរបស់នៅវិសោថាតបអំណាចរបស់លើភាសារបស់ព្រះនឹងគោរពអបអំណាចទៅទៅលោកតែគោរពនៅវិសោថារបស់លោកនេះវាសនាអ្នកនាំដែលមកចិត្តរបស់ព្រះតាមបានគណៈបន្ទាយីថាមកពីវត្តសាធុវត្តសាធុحتى العمر الذي انزل معه اولئك هم المفلحون من اي عام قلت لك بما انك تقول بما انك تقول بما انك تقول نبي صلى الله عليه وسلم كان تقول سوى تقول من دير رسول انك تقول سوى تقول من دير رسول فهو يما تقول لك من كان قوى من دور قوى كان ما كان قوى كان تقول تقول لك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  ថាគូតោះយកតាមខ្លួនដាក់លោកគឺទៅលើតែគេបានបញ្ចាំងមកបាត់នោះអ្នកចំនួនគឺជាអ្នកដែលជួយគេតែអស់សារណាបានលើសារអ្នកដែលមានជំនាញខ្លួនវិញអ្នកដែលលើកតម្កើងគាត់អ្នកដែលជួយជ្រោមជ្រែងគាត់អ្នកដែលគាំទ្រគាត់តែអ្នកដែលបានជួយជាអ្នកដែលទទួលបានជួយគេអ្នកដែលទទួលបានជួយគេទៅដែរ
Ibnu Abbas. Ibnu Abbas radhiyallahu anhu ma sapan mok sa ka ya ka le na ko ai si u hu ku le ko ka ke yu ro nabi sallallahu alaihi wasallam ko ba ke ru hu ku ro ka ma ka ke ku nabi sallallahu alaihi wasallam ka ni man ta ra ra ma ko sa se ni ni la ka ko ai si u hu ma ne ne ju ta ma ku ko ba ke ru hu ma ne na wa ka au wa ta ta au ka ye u ma ro pa ko ji ta wa dan yang bisa sama seperti sama. Karena ada yang berjanji Allah Subhanahu wa taala yang ayo lagi amanu la taqdimu baina yadayi Allahi wa rasulihi. Jadi yang kau pernah ya ini iman itu kami dulu to comfort kami di sini. Mohon Allah nang rasul Muhammad asa. Karena men kau yang dia apa itu mun nang sampai rasul. Jangan tadi dia kau sempat kalau dia sempat tak cuak mampu dia tahu dan dia Quran terus pasukan. Itu nak kita tak dia dijikan mungkin dan dia berjek dan dalam Quran dan dalam surat palingan dia kumpul tak semerat. Itu kau kumpul dan dia cari mohon dari Allah berasal. Ini kan mohon Allah ini pasal palingan dia berbangga tidak mohon apa dia apa dalam Quran. Apa dia dah minta nama senapa? Dia masa nak pun. Ajarkan projek pada pamahan. Eh, kekuatan ada senapa jemaah. Menang Quran ayamat, ngantin. Menang sunnah namat, ngantin. Lalu minta apa itu yang meminta keimbangan untuk Allah yang berapa. Betul ayat yang saya kira Allah SWT. Nabi. Tapi kalau sahabat, kalau Nabi kan, kalau
បើសិនបាននិយាយថាខ្ញុំបានមកជួបដើម្បីសរសើរក្នុងគណៈកម្មការសាស្ត្រាចារ្យរបស់គាត់កំពុងដល់ជុំគាត់ទីតោមានសាស្ត្រាចារ្យនៅលើក្បាលគាត់ចាំបានថាម្នាក់ម្នាក់នៅពេលដែលនៅក្នុងគុំណាមីគឺស្ថាបណាមីដល់ប្រាំខាងបន្តព្រឹកតោមានអ្វីដែលចាក់ចិត្តនៅក្បាលគឺតោមានសាស្ត្រអត្រីរបស់ស្ទាំងតាមញ៉ាំតែញ៉ាំលើអត់ដែលនេះគំរាមពីណាទៅហើយក្នុងនេះខំទៅទៅតែបើឯងត្រូវការស្ថាបអ្វីតែនេះសម្បងរបស់ថាបានហើយមានការជំនឿចាក់គឺជាស្គីលអត់និយាយកាអត់និយាយកាលើកនេះទៅគឺសាបានឯងសាមានថាពេលដែលមកជួបសុខរបស់ពេលនេះទៅសាបាននៅជំនួយគាត់ទៅខ្ញុំមិនដឹងទៅមកស៊ីស្ញាក់ត្រង់ណាស់ថាវាទៅជាស័ក្តិនៅនៅនៅតាមកណ្ដាលនៅបាត់លើកទីនោះទៅការថតកម្លាំងលើកតាមខ្លួនដល់នេះសំឡងសំបន្តបន្តទៅលើរបស់នេះគឺជាតបតែអាចប្រយ័ត្នលើយើងត្រូវអត់កម្លាំងដល់វាដែរបើទោះជាគាត់បានមកបាត់នេះចាំមកនិយាយហើយគឺប្រតែគាត់នៅមានជីវិតដែរហើយថាគាត់ទៅអត់ដំណាគាត់ពូតែគាត់នៅមានជីវិតពូតែគាត់នៅមានជីវិតលោកគាត់និយាយអ៊ីម៉ាំគាត់និយាយតែគាត់ឡើងណាមួយគាត់បាននិយាយថាគាត់ជឿតបានបំលាយរបស់ដាវីសំខាន់សម្រាប់ការលើកបង្កើតរបស់ទឹកយករបស់លោកបន្ទាប់ពីមកឡើងលើរបស់លោកគឺជាតបតែតើខ្ញុំនិយាយតបតែបងបើចាំនិយាយតើអត់ទៅបើទោះជាបោះឆ្នោតតាមមកពីលោកនៅមានជីវិតដែរគឺធ្វើតាមរបស់របស់បានគាត់គាត់នៅមានជីវិតដែរគឺបានជាសិទ្ធិរបស់នៅមានថាតាមរបស់ថានៅពេលដែលគេសុំយកបានទៅសុំសម្ដែងរបស់នៅមានជាអានេះគឺយើងតាមស្គាល់ទៅដែរនេះតើនេះគឺជាការខោតម៉ៃតើយើងណាវិសរបស់អាឡៃសបសារ៉ាមីហើយយើងនិយាយពីយ៉ាងយ៉ាងនេះការតំណាងស័ក្តិនៅរបស់ណាវិសរបស់អាឡៃសបសារ៉ាគឺតើទូទៅគឺតើបាត់តែនៅក្នុងលោកការធ្វើរបស់យើងគឺនៅពេលពេលវិលឹកអំពីគាត់រំលឹកអំពីប្រសាទឃើញទេរំលឹកអំពីណាវិរំលឹកអំពីប្រសាទរបស់ណាមីរំលឹកអំពីសុណៈរបស់ណាមីនៅពេលដែលយើងជារំលឹកឈ្មោះរបស់ណាមីនៅពេលដែលយើងរំលឹកអំពីប្រវត្តិរបស់ណាមីកាន់គំនិតទៅនោមជាមួយនឹងការភាសារបស់ណាមីតាមលើកតម្កើងចំពោះការភាសារបស់ណាមីក្នុងការសម្បត្តិរបស់ណាមីថា
ยาการนอกว่ามันรู้สึกว่าเราไม่ที่นี่ตัวเราจะทำการติดตั้งในระบบพื้นที่คนละที่สำหรับเราสารังคือยังจะสารังหนึ่งสารังตัวที่คนละที่สำหรับสารังมาจ้างจากปัจจุบันที่ได้สารังเลยเห็นแต่พอความเป็นข้างสบายเนี่ยประชาชนที่ทำข้างสารังในระบบนี้ทำมาสารังในระบบนี้สบายใจในระบบmakanya sahaja, pasal bagi masalah ini nanti seluruh hari pasal, hai, kerana sebabnya penyokongan seluruh hari ini seluruh sahaja kita dengan hidup, dengan hidup, dengan hidup, hai, kerana seluruh hari ini seluruh sahaja kunci dapat berkat dan Allah maha berjiwa, Allah maha berjiwa, dengan kunci tanpa.Kalau tidak ambil bulan yang Allah mengalami dahulu sebelumnya amal dari ya ibu hari dari anak-anak sebelum hari wasan ibu kesina mereka terkepung Allah mengalami waktu salawat masalah ini. Apa mana ini nanti salawat salam terkepung waktu kamila apa video ke video dari kantor ini dari mana tu punya salawat.Nabi sallallahu alaihi wasallam. Kisah itu mesti pada nekat ini naik besar, naik ini naik besar, naik besar apa? Cuma mubarak, cuma mubarak. Kau tak berdoa, nekat nabi sallallahu tu kan nama orangnya. Nekat nekat nabi sallallahu tu sekarang berdoa nama orangnya.
ងសាលានិងសាលាច្បាប់បានកំណត់តម្រូវឲ្យចូលទៅគ្រូបណ្ដាលពីគាត់គឺសាលាគឺសាលាគឺធ្វើទៅជួយអភិវឌ្ឍន៍ហើយការបណ្ដាលពីមុនមុនដែលគេតែជួយលើកឈ្មោះគាត់ក៏យើងអាចណាហើយសាលាក៏សាលាក៏សូមអរគុណមកនេះក៏សាលាបានដូចតាមគឺហើយគុណដល់ពីយើងមហាមាសលោកអរគុណសាគុណជាកម្មនៃពិសេសលើកបណ្ដាលពីដែរពីគាត់មានគុណពិសេសតាមគឺហើយវាគឺជាកម្មតិចដែលឧបាទរបស់តាមយើងមកសោះត្រូវតែប្រគល់ជាប្រតិភូតាមយើងសូមអរគុណនេះបើសិនអាចជួយហើយទៅលើលើចូលមកបញ្ជាក់ក្នុងចំណងកម្មតិចតាមតែប្រគល់ទៅលោកជាពិសេសនេះអាចារ្យតើតើអ្វីជាចំណុចរបស់មនុស្សយើងចូលមកហើយក៏សាសនាបណ្ណាករណានិងសាសនាពុទ្ធសាសនាតាមប្រភេទដែលបានថាការសរវៈលើនេះសរសាគឺជាកម្មតែតាមយុគនេះប្រការយកគឺជាប្រការយកតើមានអ្នកណាបានប្រភេទណាគឺជាប្រការសាសនាពុទ្ធបានឯងបានយ៉ាងអីជាមកឧបមាឧបមាថាទីជាមកពីបាក់ឯងនិយាយថាការសរវៈទៅលើនេះលើលើទូទៅនេះតើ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 ការសរវ៉ាទៅនៅទីនេះគឺជាកិច្ចការមួយតែរបស់ផៅគលីមិនប្រមាថទេគលីមិនប្រមាថទេគលីលើកតែគំសម្រាប់ហើយនៅតាមតែទៅនេះតែក្រៅពីនោះអត់មានប្រមាថទេវាមានប្រមាថទេអញ្ចឹងទៅវិញយើងតាមតែណាយើងឯងទីមកប្រមាថទេវាមកប្រមាថទីកន្លែងដោយមានមកតាមនេះគឺការប្រកាសពីអតីតកាលដំណាក់ដោះស្រាយដោះស្រាយយើងក៏ព្រៃលើកពីអ្វីដែលស្មោះបានបានកំណត់ទៅលើកពីអ្វីដែលស្មោះបានបានកំណត់ឧទាហរណ៍នៃការកំណត់ថាសរុបថាថ្ងៃនេះប្រហែលដល់ថ្ងៃនេះប្រហែលដល់ទៅជួបគ្នាប្រហែលដល់នៅជួបខែគូប្រហែលដល់ជួបអីប្រហែលដល់ជួបខែមរតប្រហែលដល់ឧទាហរណ៍ទីការកំណត់ចំនួនក៏ឲ្យការកំណត់ពេលវេលាក៏ឲ្យការកំណត់ទីកន្លែងក៏ឲ្យទីទីអរគុណមានតែលេខជាទីទីមានលេខជានៅពេលដែលយើងមានតែលេខជាអតិពេលនេះផងឡោអតិទីទីណាស់ផងឡោទីទីនោះផងឡោឬក៏អតិរបៀបសូមផងឡោទេហើយយើងមកប្រកាសខ្លួនឯងអនុញ្ញាតការកំណត់របស់យើងខុសទៅទៅទៅណាអ្នកថាបងអង្គុយបងយកយកយករូបរាងមួយទេមកបែសវ៉ាឬក៏តែការបោះឈោតលោកខ្លួនតែបាត់ការរំលងបាត់នេះគឺបាត់មិនអាចមិនអាចនោះក៏យកមកសវ៉ាជាការរួមព្រៀងតាមប្រការនេះគឺជាប្រការដែលមិនខុសមានមានអនុវត្តក្នុងសម័យនបីសរឡងរបស់សាឡាននៅក្នុងសម័យសាវ៉ាដល់យើងមកបានយំគឺទឹកបតិមានបតិដាប្រកាសនេះដឹកអំពីមនុស្សពេលវេលាអំពីមនុស្សពេលកន្លែងហើ
ើញបន្តទៅទៀតដើម្បីបានជំនាញ